អង្គម្ចាស់សូមដល់នៅព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដ៏ជាទីពឹងទីរលឹកស្មើដោយជីវិតសពសពកាលនេះជាសៀវភៅអនាគតទស្សវង្សដែលរៀបរៀងដោយព្រះគ្រូសម្មាធិញ្ញាណមាសតឧបត្តកថាសៀវភៅអនាគតទស្សវង្សនេះកើតឡើងដោយកម្លាំងសទ្ធាចេតសិកនិងបញ្ញាចេតសិកដ៏ក្លៀវក្លារបស់ពុទ្ធសាសនិកដោយរាយនាមតទៅនេះសម្តេចព្រះរតរាជធីតាព្រះពិណារាធិតារេតលោកញ៉ែមហែលអតីតតំណាងរាស្ត្រលោកស្រីម៉ាក់សក់ជាអ្នកចង់លើកឡើងនៅរឿងអនាគតទស្សពោធិសត្វនេះកាន់ពំដើម្បីនឹងធ្វើបុណ្យចែកសៀវភៅនេះជាធម្មទានចំពោះពុទ្ធមាមកៈទូទៅយ៉ាងទៀតលោកញ៉ែមហែលមានសទ្ធាជំនឿជឿមោះមុតចំពោះរឿងនេះជាភេយោភាពដោយសារវត្ថុនិទាននេះមានសារៈប្រយោជន៍សារពោះនិងហេតគុណយ៉ាងមហាសិជាដល់អ្នកអានទាំងឡាយផងជារតនប្រទីបនៃពុទ្ធបរិស័ទច្រើនរូបទៅក្នុងអនាគតផងហេតុដូច្នេះលោកអតីតតំណាងរាស្ត្របានទៅនិយាយនឹងខ្ញុំសុំចម្លងរឿងអនាគតទស្សវង្សនេះខ្ញុំក៏បានអនុញ្ញាតតាមសុំដោយអាងអនាគតទស្សពោធិសត្វសាស្ត្រាស្លឹករឹតបាលីអនាគតទស្សវង្សសម្រាយសៀមនឹងសៀវភៅដៃខ្មែរជាច្រើនលោកខ្ញុំយល់ថាត្រឹមត្រូវហើយក៏យកទៅប្រគេនសម្តេចព្រះសទ្ធម្មាធិបតីសង្ឃនាយកគណៈធម្មយុត្តិកនិកាយសម្តេចក៏បានអនុម័តយល់ស្របអនុញ្ញាតឲ្យឡើងកាន់ពំដោយព្រះទ័យស្មោះស្ម័គ្រមិនតែប៉ុណ្ណោះខ្ញុំក៏យកទៅប្រគេនព្រះមង្គលទេពាចារ្យព្រះនាមកែភួងព្រះមហាឧត្តមវិជ្ជាបញ្ញាសីឡោខួនសឿនិងព្រះសទ្ធម្មប្រេជាកេតឆនឲ្យជួយពិនិត្យផ្ទៀងផ្ទាត់ថែមទៀតលុះឃើញថាល្មមសំគួរហើយខ្ញុំក៏យកទៅឲ្យព្រះមហាទាំងឡាយជួយសរសេរដោយមធ្យស្ថដោយមានរាយនាមតទៅនេះព្រះមហារវិវង្សោសរឿននៅវត្តប្រយូវងព្រះមហាសុនតរោពៅឈៀកនៅវត្តបទុមវតីព្រះមហាឋានង្ការោខ្វាន់ក្រឿននៅវត្តប្រយូវងព្រះមហាចោតិបាឡោចៅប៊ូនៅវត្តប្រយូវងព្រះមហាហៀនហុងនៅវត្តប្រយូវងព្រះមហាឆឹងលីនៅវត្តប្រយូវងក្នុងអវសាននេះដោយកម្លាំងសទ្ធាចេតសិកនិងបញ្ញាចេតសិកនៃធម្មទានកហបតីខ្ញុំអ្នករៀបរៀងអ្នកផ្ទៀងផ្ទាត់និងអ្នកសរសេរសៀវភៅនេះសូមឥតថមនុញ្ញផលសម្រេចដល់បុព្វបុរសរបស់យើងខ្ញុំនឹងសូមសម្រេចដល់ព្រះប្រិយមហាក្សត្រកំបីឃ្លៀងឃ្លាតឡើយនៃមួយទៀតខ្ញុំបានធ្វើដោយមធ្យស្ថដូច្នេះហើយជួនជាឃ្លាតឃ្លារបស់លំនាំអត្ថបទណាខ្ញុំសូមអភ័យអំពីសំណាក់កវីបណ្ឌិតអ្នកអានចំពោះអត្ថបទហើយសូមមេត្តាកែតម្រូវឲ្យបានត្រឹមត្រូវផងពុទ្ធបូជាមហាទេជវន្តោធម្មបូជាមហាបញ្ញវន្តោសង្ឃបូជាមហាភោគវន្តោទេយេវបូជាអសមន្តិលោកេបូជាព្រះពុទ្ធមានដែកជាច្រើនបូជាព្រះធម៌មានបញ្ញាច្រើនបូជាព្រះសង្ឃមានភោគៈច្រើនបូជានោះឯងមានផលមិនស្មើគ្នាក្នុងលោកអ្នករៀបរៀងព្រះគ្រូសមាធិញ្ញាណមាសតន់ធ្វើនៅវត្តបទុមវតីរាជវរារាមសង្កាត់ទី4ក្រុងភ្នំពេញក្នុងឆ្នាំមមែសពស័កពុទ្ធសករាជ2498ត្រូវនឹងថ្ងៃទី23ឧសភាឆ្នាំ1955
អ្នកមាសកាព្រះរតនត្រ័យវិសុទ្ធករុណាញាណังពុទ្ធំសម្ពុទ្ធពោជិតังធម្មំសទ្ធម្មសម្ភូតังកត្វាសង្ឃំនិរង្កណังខ្ញុំព្រះករុណាសូមអោនកាយវាចាចិត្តបង្គំដោយក្រពុំអញ្ជលីអ្នកមាសកាចំពោះព្រះសម្មាសម្ពុទ្ធជាមកតត្រៃភពជាមលុបសពសัตว์ទ្រង់ប្រកបដោយដួងព្រះបញ្ញាជាវជីរាវុធដ៏មុតថ្លាប្រហាកាត់កាប់សម្លាប់បងនៅសឹកសត្រូវគឺកិលេសព្រមទាំងវាសនាចាក់ខណ្ឌសណ្ដានទ្រង់បានត្រាស់បរមាភិសេកសម្ពោធិញ្ញាណក្រោមដើមពោធិព្រឹកទ្រង់មានសោមនស្សព្រះទ័យរលឹកនឹកដល់ពពួកសត្វដែលលិចលង់ក្នុងវដ្តសង្សារទ្រង់ប្រកបដោយមេត្រីព្រះទ័យជាមហាសច្ចាបានទ្រង់បើកព្រះអោសខ្ពូលទឹកថ្លៃថ្លាបញ្ចេញព្រះសូរសៀងសំដែងព្រះសទ្ធម្មទេសនាប្រោសពពួកសត្វធ្វើអ្នកបដិបត្តិឲ្យបានវិបុលសុខសពគ្រប់ប្រការទើបទ្រង់បាននាមបញ្ញត្តិប្រកាសច្បាស់ថាជាអង្គព្រះសម្មាសម្ពុទ្ធប្រកបព្រមដោយព្រះគុណទាំង3ដ៏ថ្លៃថ្លាគួរជាទីវន្ទនាការរបស់ប្រជានិកោនិងអមរនិកាយដែលស្ថិតនៅក្នុងត្រៃភពទាំងមូលមួយអន្លើដោយព្រះបន្ទូលថ្លៃរបស់ព្រះអង្គដែលជាមុនីកវីជាតិឆ្លៀវឆ្លាតប្រតិពលក្នុងធម្មបតិបជាទីស្រោចស្រង់ចិត្តចេតសិករបស់សត្វដែលអន្ទះអន្ទែងដោយភ្នក់ភ្លើងទាំង3ប្រការសម្រាប់ឈូលឆាបឆេះរាងកាយពពួកវេនយសត្វទាំងឡាយធ្វើឲ្យហែបហែលស្អិតនៅក្នុងវដ្តសង្សារប្រកបដោយទុក្ខជាមហន្តនិយានិកੰធម្មវរង្គបច្ចទេព្រះសទ្ធមដែលហូរចេញអំពីព្រះអោសជាគុណជាតិសម្រាប់កំចាត់កំចាយនៅមហន្តទុក្ខរបស់បរិសត្វទាំងឡាយដើម្បីឲ្យបាននៅសម្បត្តិទាំង3ដោយសេចក្តីប្រាថ្នាព្រះសទ្ធមជាទីគោរពរបស់ព្រះចំភពគ្រប់ព្រះអង្គព្រមទាំងព្រះសង្ឃមានទឹកព្រះទ័យស្លូតត្រង់ជឿស្ដាប់ព្រះអង្គការពេចនៃសម្ដេចព្រះពុទ្ធអង្គបរមមុនីនាថជាអម្ចាស់ហើយខំរឹបរើធ្វើចិត្តប្រព្រឹត្តឲ្យត្រឹមត្រូវតាមសាសនាវង្សដែលព្រះចំពងទ្រង់សម្ដែងទុកមកនិរង្កណังព្រះសង្ឃអង្គនោះដែលមិនមានទីទួលគឺកិលេសទាំង10ប្រការហើយប្រកបដោយគុណទាំង3ធ្ងន់អស្ចារ្យគួរជាទីអ្នកមាសការរបស់ពពួកសត្វដែលត្រាច់រង្គាត់ក្នុងវិលវត្តសង្សារអ្នកមោការបពភាវេណៈវិកេឈន្តោឧបត្តវីដោយអនុភាពត្រៃទ្វាដែលយើងខ្ញុំបានអ្នកមាសការចំពោះប្រជុំ3នៃព្រះរតនៈនេះសូមឧបត្តវីចងរៃអន្តរាយទាំងឡាយចូលបោវាសជៀសចេញឆ្ងាយអំពីរូបកាយនៃយើងខ្ញុំគ្រប់គ្នាអ្នកមោការានុភាវេណៈសវត្ថិហោតសពតិដោយអំណាចត្រៃបណាមចំពោះត្រៃរតនបតិបសូមសេរីសវត្ថិភាពសន្ធិដ្ឋនៅលើហតយៈមញ្ចុសារបស់យើងខ្ញុំសពតិនទិវារាត្រីនិទ្ធតាកិច្ចអ្នកមាសការសរសើរចំពោះព្រះគុណទាំង3ប្រការចប់អស់សេចក្តីតែប៉ុណ្ណេះអ្នកមាសការទូសុពុតមេតយោមេតតោនាមៈព្រះអជិតភិក្ខុពោធិសត្វព្រះអង្គបានមកត្រាស់ដឹងព្រះនាមថាអរិយមេត្រីសម្មាសម្ពុទ្ធរាមោចរាមសម្ពុទ្ធោព្រះរាមពោធិសត្វព្រះអង្គបានមកត្រាស់ដឹងព្រះនាមថារាមៈសម្មាសម្ពុទ្ធកោសលោធម្មរាជជាចៈព្រះបាទបសេនតិកោសលពោធិសត្វព្រះអង្គបានមកត្រាស់ដឹងព្រះនាមថាធម្មរាជជាសម្មាសម្ពុទ្ធមិរៈមិរោចធម្មសាមីមិរាធិរាជពោធិសត្វព្រះអង្គបានមកត្រាស់ដឹងព្រះនាមថាធម្មសាមីសម្មាសម្ពុទ្ធទីខចង្ឃីចនិរតោរាហុលអសុរិនពោធិសត្វព្រះអង្គបានមកត្រាស់ដឹងព្រះនាមថានិរតៈសម្មាសម្ពុទ្ធសោណោរង្សីមុនីតថាសោណព្រាមពោធិសត្វព្រះអង្គបានមកត្រាស់ដឹងព្រះនាមថារង្សីមុនីសម្មាសម្ពុទ្ធសុភូតតោទេវៈទេវោសុភូតព្រាមពោធិសត្វព្រះអង្គបានមកត្រាស់ដឹងព្រះនាមថាទេវៈទេពសម្មាសម្ពុទ្ធតោទេយោអ្នករស្មីហកោតោទេយព្រាមពោធិសត្វព្រះអង្គបានមកត្រាស់ដឹងព្រះនាមថាអ្នករស្មីហៈសម្មាសម្ពុទ្ធ
តេសោនាមៈធនៈបាឡោដំរីធនបាលពោធិសត្វព្រះអង្គបានមកត្រាស់ដឹងព្រះនាមថាតេសៈសម្មាសម្ពុទ្ធបាលិល័យយោសុមង្គលោដំរីបាលិល័យពោធិសត្វព្រះអង្គបានមកត្រាស់ដឹងព្រះនាមថាសុមង្គលៈសម្មាសម្ពុទ្ធអេតេតសៈពោធិសត្តារីព្រះពោធិសត្វទាំងឡាយ10ព្រះអង្គនេះពុទ្ធានាមៈពវិសន្តិអនាគតេនឹងបានត្រាស់ដឹងជាព្រះពុទ្ធក្នុងអនាគតដោយពិតយោនរោរីនរៈជនឯណាអ្នកមាសតេអ្នកមាសកាហើយអេតេសម្ពុទ្ធេនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនេះសោនរោរីនរៈជននោះអ្នកកេចតេនឹងមិនទៅទុគតឹងកន្តុគតេកប្បសតសហសានិអស់សែននៃកັບទាំងឡាយអ្នកមាសកាទួសពោធិព្រឹកមេតយោនិករុខោចៈព្រះអរិយមេត្រីសម្មាសម្ពុទ្ធព្រះអង្គមានដើមខ្ទឹងជាមហាពោរាមពុទ្ធោបច្ចន្ទនាំងព្រះរាមសម្មាសម្ពុទ្ធព្រះអង្គមានដើមច័ន្ទជាមហាពោធម្មរាជានិករុខោព្រះធម្មរាជាសម្មាសម្ពុទ្ធព្រះអង្គមានដើមខ្ទឹងជាមហាពោសាលរុខោធម្មសាមីព្រះធម្មសាមីសម្ពុទ្ធព្រះអង្គមានដើមរាំងជាមហាពោនិរតោចន្ទរុខោចៈព្រះនិរតៈសម្មាសម្ពុទ្ធព្រះអង្គមានដើមច័ន្ទជាមហាពោរាំងស៊ីមុនីចពពផលីព្រះរាំងស៊ីមុនីសម្មាសម្ពុទ្ធព្រះអង្គមានដើមលៀបជាមហាពោទេវទេវោចចំបកោព្រះទេវទេពសម្មាសម្ពុទ្ធព្រះអង្គមានដើមចម្ប៉ាជាមហាពោបាតលីនរៈសិហវៈព្រះនរៈសិហៈសម្មាសម្ពុទ្ធព្រះអង្គមានដើមជ្រនាងជាមហាពោនិគ្រោធោទេសៈសម្ពុទ្ធោព្រះទេសៈសម្មាសម្ពុទ្ធព្រះអង្គមានដើមជ្រៃជាមហាពោសុមង្គលោនិគរុខោព្រះសុមង្គលៈសម្មាសម្ពុទ្ធព្រះអង្គមានដើមខ្ទឹងជាមហាពោអេតេតសៈរុខាពោធិរីមហាពោធិព្រឹកទាំងឡាយ10ព្រះអង្គនេះពវិសន្តិអនាគតេនឹងមានប្រកាសទៅក្នុងអនាគតយោនរោបៈរីនរៈជនាអ្នកមាសតេបានអ្នកមាសកាហើយអេមេតសៈរុខាពោធិនៅព្រះពោធិព្រឹកទាំងឡាយ10ព្រះអង្គនេះសោនរោរីនរៈជននោះអ្នកកេឆតេនឹងមិនទៅបង្កើតនិរយង្គក្នុងនរកកប្បសតសហសានិអស់សែននៃកັບទាំងឡាយគាថាសម្រាប់សូត្រចាំមាត់សារោមន្ដោវរោកប្បោសារៈមន្ដោចភតកោអេតេបញ្ចវិធាកប្បាសម្ពុទ្ធេនសុទេសិតាកັບទាំងឡាយមាន5គឺសារកັບ1មន្ដកັບ1វរកັບ1សារមន្ដកັບ1ផតកັບ1ព្រះសម្ពុទ្ធទ្រង់សម្ដែងហើយសារេឯកពុទ្ធោពោធិមន្ដកັບោចតុតិយោវរកັບោតតិយោពុទ្ធាចតុថាសារមន្ដកេផតកັບពេបញ្ចពុទ្ធាសម្ពុទ្ធេនសុទេសិតាសារកັບមានព្រះពុទ្ធមួយអង្គត្រាស់ដឹងមន្ដកັບមានព្រះពុទ្ធពីរអង្គត្រាស់ដឹងវរកັບមានព្រះពុទ្ធ3អង្គត្រាស់ដឹងសារមន្ដកັບមានព្រះពុទ្ធ4អង្គត្រាស់ដឹងផតកັບមានព្រះពុទ្ធ5អង្គត្រាស់ដឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់សម្ដែងទុកហើយដោយប្រពៃគម្ពីអនាគតទស្សវង្សរឿងព្រះសិអាមេត្រីទី1សេចក្តីថាសម័យមួយសម្ដេចព្រះសារពេជ្រស្ដេចទ្រង់អាស្រ័យនៅនគរសាវត្ថីកាលគង់នៅក្នុងបុព្វារាមដែលព្រះនាងវិសាខាចំណាយទ្រព្យ27កោដ្ឋសាងថ្វាយគ្រានោះព្រះអង្គទ្រង់ប្រារព្ធព្រះអជិតតថេរបរមពុទ្ធង្គោអរិយមេត្រីឲ្យជាហេតុព្រះលោកជេតទ្រង់ត្រាស់សម្ដែងធម៌ទេសនានៅរឿងព្រះពោធិសត្វ10ព្រះអង្គដែលត្រាស់ដឹងជាអង្គព្រះសម្មាសម្ពុទ្ធក្នុងកាលជាអនាគតគ្រានោះព្រះសារិបុត្រក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនប្រសិនបើអជីតៈភិក្ខុបានត្រាស់ជាព្រះពុទ្ធ
ตรงประเนียมถาอารยะมิตรีขนมกับนิหายดำน้ออมปีกับนิตื้อหนึ่งเมียนประปดหมกตราดังเตียดได้หรือหรือมวยกระโซนตัวเตื้อประอ๋องประสาสดาตรงเมียนประบรรทูลถามณีสาริบทด้อยจำรานเทวดาหนึ่งมนุษย์อย่างหลายได้กาดขนมวัตสงสารนี้เนี่ยคลาดเฟอร์บาปอากุศลลูกไซจีวตือซอยตุกเวตเนียขนมเปตวิสัยอโซรกายเตริชานลูกรวยอัมปีกัมปีเวเรียนุมอกบ้านมอกกาจิมโนหายบ้านบอมปิงบารมัยทอเนียเนียมีนเตียนเรศาสลจำร้านพีเวเนียจีอาดลูกบ้านบารมัยยังนี่บริโบหายสัตยังนุบ้านสมรจีเปรปดกมีนจีเปรไปเจกปดกมีนជាព្រះអរហន្តាខេណាស្របក៏មានខ្លះក៏បានសម្បត្តិសួរសម្បត្តិព្រះនិព្វានក៏មានព្រះពុទ្ធដែលបានត្រាស់ដឹងជាអម្បាលខ្សាច់និងគុណនីពំបានដែលនឹងមកត្រាស់ដឹងជាព្រះពុទ្ធនោះសោតក៏គុណនីពំបានឯព្រះពុទ្ធដែលត្រាស់ដឹងទៅអនាគតនោះមាន10ព្រះអង្គទ្រង់ត្រាស់តែប៉ុណ្ណេះហើយក៏ទ្រង់ស្ងៀមនៅសម័យនោះភិក្ខុទាំងឡាយមានព្រះសារិបុត្រជាប្រធានក្រាបទូលអារាធនាសម្ដេចព្រះពិចិត្រមារសូមឲ្យទ្រង់សម្ដែងនៅទស្សៈពោធិសត្វនោះព្រះអង្គក៏ទ្រង់ត្រាស់នឹងព្រះសារិបុត្រថាមនីលសារិបុត្រសម័យដែលតថាគតចូលនិព្វានទៅហើយយូរបន្តិចនឹងកើតអន្តរធាន5យ៉ាងគឺ1អធិគមអន្តរធាន2បរិយតិអន្តរធាន3បដិបត្តិអន្តរធាន4លង្កអន្តរធាន5ធាតុអន្តរធានសាសនាតថាគតកន្លងទៅបាន1000ឆ្នាំហើយព្រះអរហន្តព្រះអនាគាមីសកតិយគាមីសោតាបណ្ណៈនឹងបាត់អស់សំបីតែភិក្ខុសង្ឃដែលបានឈានសមាបត្តិក៏គ្មាននេះហៅថាអធិគមអន្តរធានសាសនារបស់តថាគតកន្លងទៅបាន2000ឆ្នាំលោកអ្នកដែលត្រត្រង់ចាំពុទ្ធវចនៈដោយមាត់ទទេសាបសូនអស់នេះហៅថាបរិយតិអន្តរធានលុះគ្រប់3000ឆ្នាំជំនុំសង្ឃដែលប្រជុំធ្វើឧបោសថប្រនិបត្តិគ្រូឧបជាយាចារគោរពចាស់ព្រឹទ្ធាចារនឹងការសំដែងអាបត្តិក៏គ្មាននេះហៅថាបដិបត្តិអន្តរធាននិមិត្តតែសាសនាគ្រប់4000បាទត្រៃចៃវរវិនិច្ឆ័យអស់នៅសល់តែសម្ពុតជ្រលក់ទឹកអមចាត់សម្រាប់សៀតនៅត្រជាអ្នកផងក៏សម្គាល់ថាជាអ្នកបុស្សនេះឈ្មោះថាលង្កអន្តរធានលុះសាសនាតថាគតកន្លងទៅបាន5000ឆ្នាំព្រះសារីរិកធាតុនិងអន្តរធានឯព្រះសារីរិកធាតុដែលនឹងសាបសូននោះគឺត្រូវមកសមោធានជាព្រះពុទ្ធរូបមួយព្រះអង្គគង់លើរតនបល្ល័ង្កកម្ពស់15ហត្ថតាំងនៅក្រៅមហាពោធិព្រឹកតពីនោះមកទៀតមនុស្សផងទាំងឡាយមិនបានធ្វើសក្ការៈបូជាឬអំពើជាកុសលណាមួយសោះឡើយម្លោះហើយក៏សោយទុក្ខវេទនាក្នុងនរកជាភ័យយោភិបមនីលសារិបុត្រកាលនោះមនុស្សទាំងឡាយមានអាយុ10ឆ្នាំចាស់ស្លាប់បុរសស្ត្រីមានអាយុ5ឆ្នាំរៀបអាពាហ៍ពិពាហ៍មង្គលហើយមានកូនប្រុសស្រីតាំងពីអាយុ5ឆ្នាំមកលុះដល់មនុស្សមានអាយុ10ឆ្នាំជាអាយុខៃភ័យធំនឹងកើតប្រជាឡើងព្រោះហេតុសត្វតន្ត្រកັບពួកមនុស្សវឹកវរកលាហលច្បាំងកັບសម្រាប់គ្នានឹងគ្នាលើកហັດថាចាប់កាន់វត្ថុណានាវត្ថុនោះនោះคล้ายទៅជាដាវលំពេងគ្រឿងសាស្ត្រាវុធទាំងអស់ដេញសម្រាប់គ្នានឹងគ្នាអស់7ថ្ងៃមនុស្សទាំងនោះក៏វិនិច្ឆ័យអន្តរាយជាច្រើនរូបលុះហួសពី7ថ្ងៃទៅមនុស្សដែលពួនលាក់ខ្លួននៅក្នុងព្រៃកាលបើដឹងថាស្ងប់ស្ងាត់ហើយក៏នាំគ្នាចេញមកក្រៅលុះបានឃើញគ្នានឹងគ្នាដែលប្រកបដោយទុក្ខវេទនាក៏មានចិត្តអាណិតអាសូរដល់គ្នានឹងគ្នាទៅវិញក៏ស្ទុះទៅអោបក្រសោបទួញយំរៀបរាប់គ្រប់ប្រការមានសេចក្តីមេត្តាករុណាគ្នានឹងគ្នាទៅវិញដរាបដល់តាំងនៅក្នុងធម៌មេត្តាព្រហ្មវិហារហើយខំព្យាយាមរក្សាសិលចម្រើនភាវនាថាអយ៉ាងអត្តភាវោរូបកាយនេះអនិច្ចំមិនទៀងទុក្ខំជាទុក្ខអនត្តាមិនមែនជារបស់ខ្លួនកាលបើមនុស្សទាំងឡាយចេះពិចារណាដូច្នេះ
អាយុក៏ចម្រើនឡើងធ្លាប់មានអាយុ10ឆ្នាំចម្រើនឡើងដល់ទៅ20ឆ្នាំចេះតែចម្រើនឡើងដល់100ឆ្នាំ1000ឆ្នាំ10000ឆ្នាំ100000ឆ្នាំ1លានឆ្នាំ1កោតឆ្នាំដរាបដល់1អសង្ខ័យជាទីបំផុតលុះយូរទៅមនុស្សទាំងឡាយមិនដឹងច្បាស់នៅសេចក្តីស្លាប់មានសេចក្តីប្រមាថមិនពិចារណាអនិច្ចំទុក្ខំអនត្តាអាយុក៏ខៃថយចុះមកនៅតែ80000ឆ្នាំចំណែកភ្លៀងក៏ធ្លាក់ស្រួលតាមរដូវគម្រប់5ថ្ងៃធ្លាក់ម្ដង10ថ្ងៃធ្លាក់ម្ដងជំពូទ្វីបមានផ្ទៃដីស្មើគ្នាពេលនោះព្រះអជិតថេរៈបានមកត្រាស់ជាព្រះពុទ្ធព្រះនាមអរិយមេត្រីដូចមានបាលីថាអជិតោមេត្តយោនាមៈអេតេតៈសពុទ្ធានាមៈភវិសន្តិអនាគតេដូច្នេះឯព្រះអរិយមេត្រីដែលបានត្រាស់ដឹងក្នុងភពតកនេះព្រះអង្គសាងបារមីជាវិរិយាធិកគ្រាន់តែនឹកក្នុងព្រះទ័យ28អសង្ខ័យទ្រង់បញ្ចេញវាចាប្រាថ្នាឲ្យបានត្រាស់ជាព្រះពុទ្ធ36អសង្ខ័យទ្រង់បញ្ចេញវាចាព្រមទាំងកាយ16អសង្ខ័យ100000កັບទើបបានត្រាស់ជាព្រះពុទ្ធគ្រានោះក្រុងពារាណសីផ្លាស់ឈ្មោះថាកេតុមតីវិញផែនដីដុះកម្រាស់ចំនួន16យោជន៍មានដើមកាលព្រឹក4ដើមដុះត្រង់ទ្វារស្រុកមានកំពែងកែវដុះព័ទ្ធជុំវិញព្រះនគរព្រះមហាអ្នកលក្ខរៈទេវបុត្រចយុទ្ធមកឧបត្តិជាស្ដេចចក្រពត្តិទ្រង់ព្រះនាមថាសង្ខចក្រសោយរាជក្នុងនគរកេតុមតីមានប្រាសាទមាសដ៏សម្រេចដោយកែវ7ប្រការផុសចេញមកពីមហាកង្គាអណ្ដែតឡើងមកកាន់អាកាសវេហានុភាលីតាំងនៅចំកណ្ដាលព្រះនគរប្រាសាទនេះកាលពីមុនជាប្រាសាទរបស់ព្រះមហាបនីតថេរៈលុះអស់បុណ្យព្រះមហាបនីតថេរៈក៏លិចទៅក្នុងកង្គាកាលព្រះបាទសង្ខចក្របានសោយរាជប្រាសាទនោះក៏ផុសឡើងមកដោយអនុភាពរបស់ព្រះអង្គមានស្រីស្នំ 84,000 ជាបរិវារព្រះអង្គមានព្រះរាជបុត្រ 1,000 ព្រះរាជបុត្រច្បងព្រះនាមថាអជិតកុមារកុមារនេះជាបរិញ្ញាយកកែវនៃព្រះបិតាព្រះអង្គបរិបូរដោយកែវ7ប្រការគឺចក្ររត1ស្រីរត1មនីរត1ហត្ថីរត1អសរត1កហបតីរត1បរិញ្ញាយករត1នេះជាសម្បត្តិស្ដេចចក្រឯបរោហិតនោះឈ្មោះថាសុព្រំប្រែថាព្រាមមានអេសរិយៈយុសធំភរិយាឈ្មោះព្រមវតីព្រះអរិយមេត្រីបរមពោធិសត្វព្រះអង្គទ្រង់ទទួលអរាធនានៃទេវតាទាំងឡាយទ្រង់ក៏ជាយុត្តចតសិទ្ធមកចាប់បដិសន្ធិក្នុងផ្ទៃនៃនាងព្រមវតីក្នុងថ្ងៃពេញបូរមីខែអាសាឍទៀបនឹងបែកបច្ចោសម័យមានអស្ចារ12ប្រការទេវតាទាំងឡាយធ្វើសក្ការៈបូជាដោយភ្លៀងធ្លាក់ចុះនៅលើផែនប្រតិពីប្រាសាទ3ផុសឡើងថ្វាយព្រះបរមពោធិសត្វព្រះអង្គទ្រង់សម្រានអេរិយាបថលើប្រាសាទមួយឈ្មោះសិរិវឌ្ឍនៈមួយឈ្មោះសិទ្ធត្តៈមួយទៀតឈ្មោះចន្ទកៈប្រាសាទទាំង3នេះប្រកបដោយសួស្តីសពទិនទិវារាត្រីព្រះពោធិសត្វមានអគ្គមហេសីឈ្មោះនាងចន្ទមុខីជាធំលើស្រីទាំង700000នាក់មានអរោះមួយអង្គទ្រង់ព្រះនាមថាព្រហ្មវឌ្ឍនកុមារព្រះអង្គគង់ក្នុងប្រាសាទទាំង3គួរដល់រដូវទាំង3លុះព្រះជន្ម8000ឆ្នាំស្ដេចឡើងកាន់រដ្ឋកែវដ៏មានសេរីគ្មានអ្វីធៀបបានលុះស្ដេចទៅក្រសាលឧទានទ្រង់តតឃើញទេវទូតទាំង4យ៉ាងដូចជាព្រះពុទ្ធពីបុរាណកើតធម៌សង្វេគចំពោះបុព្វជាជាអារម្មណ៍ក្នុងព្រះទ័យខណៈនោះប្រាសាទកែវដែលទ្រង់ប្រថាប់នៅក៏អណ្ដែតឡើងទៅឯដោអាកាសវេហាព្រមទាំងព្រះរាជអរោះនិងនាងកល្យាណីទាំងឡាយឯប្រាសាទនោះប្រៀបដូចជាសវណ្ណរាជហង្សដែលហើរទៅលើអាកាសវេហាពពួកទេវតា10000ចក្រវាលបបួលគ្នាកាន់គ្រឿងសក្ការៈបូជាពាសពេញទាំងអាកាសព្រមទាំងក្សត្រ84000ព្រះអង្គនិងមនុស្សទាំងឡាយក៏ធ្វើសក្ការៈបូជាដោយគ្រឿងសក្ការៈបូជាពាសពេញចម្ពូទ្វីបចំណែកពួកអាសលរក្សាប្រាសាទ
នាគធ្វើសក្ការៈបូជាដោយកែវមណីសុវណ្ណបក្សីរាជហង្សធ្វើសក្ការៈបូជាដោយកែវគុន្ធពទាំងឡាយធ្វើសក្ការៈបូជាដោយដោតន្ត្រីផ្សេងផ្សេងកាលព្រះអរិយមេត្រីចេញទៅសាងមហាភិនិស្សក្រមទេវតាអិនព្រំទាំងឡាយតែងធ្វើសក្ការៈបូជាចំពោះព្រះអង្គមនុស្សទាំងឡាយក៏ចូលទៅរកព្រះពោធិសត្វដើម្បីនមស្ការដែរគ្រានោះជនទាំងឡាយទាំងពួងដែលប្រាថ្នាត្រទ្រង់ភេទបព្វជាក៏អណ្ដែតទៅជាមួយនឹងព្រះបរមពោធិសត្វដោយអំណាចអនុភាពនៃព្រះអរិយមេត្រីនោះលុះស្ដេចទៅដល់មហាពោធិមណ្ឌលដើមខ្ទឹងប្រាសាទកែវក៏អណ្ដែតចុះចាកអាសនៈទៅស្ថិតនៅជិតមណ្ឌលពោធិព្រឹកព្រំក៏អញ្ជើញពៀនសម្ពុតការសាវពស់និងបរិខាទាំង8ប្រការមកថ្វាយព្រះបរមពោធិសត្វព្រះអង្គទើបទ្រង់ចាប់យកព្រះសែងកែវកោព្រះមូលីកេសីហើយបោះឈ្មោះទៅឯដោអាកាសស្ដេចក៏យកបរិខា8ប្រការទ្រង់ភេទបព្វជាបរិវារទាំងឡាយក៏នាំគ្នាបព្វជាតាមព្រះបរមពោធិសត្វជាច្រើនគ្នាគុណនីពំបានឯព្រះមហាបុរសធ្វើសេចក្តីព្យាយាមចិត្តពោធិព្រឹកអស់7ថ្ងៃលុះពេលត្រជាក់ស្ដេចទៅចិត្តគល់ពោទ្រង់គង់លើអបរាជិតបលាំងជាព្រះទីនាងកែវលុះរំពឹងដល់ជាតិរបស់ព្រះអង្គក៏បាននៅបុព្វេនិវាសានុសតិញ្ញានរលឹកឃើញជាតិជាលំដាប់លំដាប់ជាច្បាស់ក្នុងបឋមយាមលុះដល់មជ្ឈិមយាមបាននៅចតោបបាតញ្ញានលុះបច្ឈិមយាមព្រះអង្គពិចារណានៅបច្ចយាការ12អនុលោមបដិលោមក៏បានអាសវៈកញ្ញាញាននិងបរមាភិស័យសម្ពោធិញានជាអរហង្សមាសម្ពុតប្រកតក្នុងលោកព្រះអង្គញ៉ាំងមនុស្សទាំងឡាយ100,000កោតឲ្យបានក្រេបឧជារសនៃអមរិតនិព្វានជាធម្មាភិសម័យនិងពួកទេវតានិងមនុស្សទាំងឡាយដទៃទៀតឲ្យបានពន្លុះមគ្គផលប្រមាណមិនបានឯព្រះអរិយមេត្រីមានព្រះកាយកម្ពស់88ហត្ថទំហំព្រះអង្គ25ហត្ថរាប់ពីផ្ទៃព្រះបាទដល់ព្រះជានុ22ហត្ថរាប់ពីព្រះជានុដល់ព្រះនាភី22ហត្ថរាប់ពីនាភីទៅដល់ព្រះអខៈទាំងពីរ22ហត្ថរាប់ពីព្រះអខៈដល់ព្រះសេទីបំផុតព្រះអនហិសៈ22ហត្ថស្មើគ្នាទាំង4ចំណែកព្រះអនហិសៈមូល25ហត្ថព្រះអខៈមួយមួយប្រវែង5ហត្ថព្រះហោះឆ្វេងស្ដាំ40ហត្ថចន្លោះព្រះពាហាឆ្វេងស្ដាំ25ហត្ថព្រះអង្គុលីមួយមួយ4ហត្ថផ្ទៃព្រះហោះទាំងពីរទំហំ5ហត្ថព្រះសុរងមូល5ហត្ថប្រវែង5ហត្ថស្មើគ្នាព្រះជីវហាក្នុងព្រះអោប្រវែង10ហត្ថព្រះនាសិកៈប្រវែង7ហត្ថដួងព្រះនេត្រទាំងគូប្រវែង7ហត្ថវងព្រះស្រីទាំងពីរខ្មៅមូលមានមណ្ឌល5ហត្ថព្រះភ័ក្រមុខាទាំងសងខាង15ហត្ថចន្លោះព្រះភ័ក្រមុខាទាំងពីរ4ហត្ថព្រះកាល17ហត្ថវងព្រះភ័ក្រមូលដូចជាមណ្ឌលព្រះច័ន្ទពេញបរមីមានមណ្ឌល25ហត្ថចំណែកដើមខ្ទឹងជាមហាពោនោះមានបរិមណ្ឌល120ហត្ថសាខាទាំង5ជុំវិញ120ហត្ថរាប់ពីគល់មែកទៅចុងមែក240ហត្ថកម្ពស់មានបរិមណ្ឌលដូចគ្នាមានស្លឹកស្រស់ខៀវជានិចមានលំអងកេសរផ្កាក្រអូបជានិចដូចជាបរិច្ឆត្តកព្រឹកដែលឋិតនៅនាឋានតាវតឹងពិភពព្រះអង្គប្រកបដោយទ្វតឹងសាការៈមហាបរិស័កលក្ខណៈមានឆពពន់រាំងសីភ្លឺចេញចាកព្រះកាយដូចជាសវណ្ណធារាទឹកមាសដែលហូរចេញចាកតព្រះអង្គមានស្មារតីនិងសម្បុរព្រះអង្គឥតខ្វះអ្វីសូមបីស្រូវសាលីដុះឡើងឯងមិនបាច់អ្នកណាប្រឹងប្រែងបណ្ដោះព្រោះសាបឡើយដបិតមានដើមកាលព្រឹកជាទីកើតនៃវត្ថុនានាមានភោជភ័ស្សជាអាតទ្រង់ប្រោសទេសនាប្រដៅសត្វទ្រង់សំដែងធម្មចក្រប្រោសទេវតានិងមនុស្សបានសម្រេចមគ្គផល300,000កោតព្រះអង្គសាងបារមីធម៌អស់រយៈកាល16អសង្ខៃកំរៃមហាសែនកັບលុះតែបារមីទាំងឡាយមានទានបារមីជាដើមគ្រប់គ្រាន់កាលណាទើបត្រាស់ដឹងក្នុងកាលនោះការកសាងរបស់ព្រះអង្គសំខាន់ជាទីបំផុតក្នុងកាលដែលបានជួបនឹងព្រះពុទ្ធទ្រង់ព្រះនាមសិរិមតៈសេចក្តីថាក្នុងកាលនោះ
ព្រះអង្គបានជាស្ដេចចក្រពត្តិទ្រង់ព្រះនាមថាសង្ខចក្រថ្ងៃមួយព្រះអង្គគង់នៅក្រោមស្វេតឆ័ត្រទ្រង់រំពឹងថាប្រសិនបើមានអ្នកណាប្រាប់ដំណឹងថាព្រះពុទ្ធព្រះធម៌និងព្រះសង្ឃកើតឡើងហើយអាត្មាអញនឹងលះរាជសម្បត្តិដល់អ្នកនោះគ្រានោះមានកុលបុត្រកំសត់ម្នាក់ជ្រះថ្លាក្នុងព្រះពុទ្ធសាសនាទ្រង់ព្រះនាមសិរិមតៈបានបព្វជិយជាសាមណេរឯមេដានៃសាមណេរនោះជាទាសីរបស់គេម្ល៉ោះហើយសាមណេរនោះខំស្វែងរកទ្រព្យដើម្បីលួសលាមេដានិមន្តរហូតទៅដល់អនបត្តនគរហេតុតែអ្នកស្រុកទាំងឡាយមិនស្គាល់ភេទបព្វជិតស្មានជាយៈឬមារក៏នាំគ្នាកាន់គ្រឿងសាស្ត្រាវុធចាំការពារខ្លួនគ្រប់គ្រប់គ្នាខ្លះក៏ដេញកាប់ពីក្រោយឯសាមណេរភ័យតក់ស្លុតរន្ធត់ខ្លាំងក៏រត់ទៅឈរចំពោះព្រះភ័ក្រព្រះរាជាក្នុងព្រះរាជវាំងព្រះមហាក្សត្រទ្រង់តតឃើញទ្រង់មានព្រះអង្គការថាអ្នកឈ្មោះអ្វីថ្វាយព្រះពរអាត្មាភាពឈ្មោះសាមណេរដោយម្ដេចទៅដែលហៅថាសាមណេរថ្វាយព្រះពរដែលហៅថាសាមណេរព្រោះអាត្មាភាពមិនធ្វើបាបខាងក្រៅហើយប្រឹងតែធ្វើកុសលឲ្យកើតឡើងខាងក្នុងសន្តានសូមអញ្ជើញរងចាំស្ដាប់ជាបន្តទៅចំហៀងទី2